នៅលើយើងទៅវិវត្តរឿងរ៉ាវប្រជាពលរដ្ឋកន្លងទៅដែលមានការសាងសង់លំនៅឋាននៅជាប់នឹងរបងប្រលានយន្តហោះអន្តរជាតិកងកេងនៅខេត្តប្រសិទ្ធនោះឥឡូវនេះគឺថាផ្ទុះនៅការតវ៉ារហូតដល់52គ្រួសារពាក់ព័ន្ធទៅនឹងពួកគាត់នោះបានរស់នៅបាទនៅជុំវិញប្រលានយន្តហោះហ្នឹងហើយគណៈដែលរដ្ឋបាលខេត្តប្រសិទ្ធនោះហ្នឹងតម្រូវឲ្យពួកគាត់ហ្នឹងផ្លាស់ប្ដូរទីលំនៅបាទអញ្ចឹងទេគឺថាទីតាំងនោះស្ថិតនៅក្នុងឃុំរៀមស្រុកព្រៃនប់បាទបានប្រកាន់ចម្ពោះប្រកាសថាពួកគាត់នឹងគឺថាមិនព្រមចាក់ចែងពីទីតាំងដែលពួកគាត់រស់នៅសប្ដថ្ងៃឡើយបើរដ្ឋបាលខេត្តនឹងមិនធ្វើការដោះស្រាយឲ្យច្បាស់លាស់ទៅតាមតម្លៃទីផ្សារហើយសម្រាប់គម្រោងរបស់រដ្ឋបាលខេត្តដែលមានបំណងផ្លាស់ប្ដូរឲ្យទៅជាដីថ្មីបាទដែលមានចម្ងាយប្រមាណជា2គីឡូម៉ែត្រពីប្រលានយន្តហោះនោះពួកគាត់ក៏មិនព្រមទៅដែរប្រជាពលរដ្ឋប្រកាសចម្ពោះបែបនេះធ្វើឡើងខណៈដែលអាដាមយុនមីនដែលជាអភិបាលខេត្តបាទបានចុះទៅជួបសួរសុខទុក្ខប្រជាពលរដ្ឋនៅក្នុងឃុំរៀមកាលពីរសៀលថ្ងៃទី17កន្លងទៅថ្មីនេះចឹងទេគឺថាប្រជាពលរដ្ឋទាំងចំនួន52គ្រួសារខាងលើនោះបានលើកឡើងថាពួកគាត់ក៏ដូចជាបងប្អូនជាច្រើនទៀតនោះបានមកតាំងទីលំនៅបាទនៅតំបន់ជាប់ប្រលានយន្តហោះនោះគឺថាជាង20ឆ្នាំមកហើយព្រមទាំងមានការទទួលស្គាល់ពីអាជ្ញាធរដែនដីផងដែរដូច្នេះទេគឺថាចំពោះគម្រោងផ្លាស់ប្ដូរពួកគាត់ឲ្យទៅនៅដីថ្មីបាទពួកគាត់នោះគឺមិនព្រមទេដែលពួកគាត់ថានៅទីនេះគាត់អាចរកស៊ីបាទឬក៏រកទទួលទានលក់ដូរនោះបានគ្រាន់ចិញ្ចឹមជីវិតប្រចាំថ្ងៃហើយជាមួយគ្នាផងនោះផងដែរគឺថាបងប្អូនប្រជាពលរដ្ឋចំនួន52គ្រួសារហ្នឹងក៏សំណូមពរបាទទៅដល់រដ្ឋបាលសាលាខេត្តប្រសិទ្ធនុថាពួកគាត់ព្រមចាក់ចែងពីទីនេះប្រសិនបើជារដ្ឋបាលសាលាខេត្តនោះដោះស្រាយដីធ្លីជាតម្លៃទីផ្សារពីព្រោះថាប្រាក់បានមកនោះគឺថាពួកគាត់អាចរកទៅទិញដីក្បែរនឹងកន្លែងពួកគាត់ធ្លាប់រកទទួលទានបាទប្រចាំថ្ងៃនេះចឹងទេគឺថាអាដាមអភិបាលខេត្តប្រសិទ្ធនុនោះក៏មានប្រសាសន៍ឆ្លើយតបបាទទៅនឹងបងប្អូនប្រជាពលរដ្ឋវិញថារដ្ឋបាលសាលាខេត្តនឹងមានគម្រោងរួចហើយក្នុងការដែលផ្លាស់ប្ដូរបងប្អូនទៅរស់នៅកន្លែងថ្មីដែលមានចម្ងាយពីប្រលានយន្តហោះនោះប្រមាណតែ2គីឡូម៉ែត្រប៉ុណ្ណោះបាទដោយក្នុងនោះគឺថាមួយគ្រួសារបានដីទំហំ15ម៉ែត្រគុណនឹង25ម៉ែត្រដោយដីតំបន់ថ្មីនោះគឺថារដ្ឋបាលខេត្តនឹងបានរៀបចំនៅហេដ្ឋារចនាសម្ព័ន្ធបាទមានផ្លូវទឹកភ្លើងនិងចេញអាជ្ញាប័ណ្ណកម្មសិទ្ធិកាន់កាប់ដីធ្លីស្របច្បាប់ជូនពួកគាត់តែម្ដងមិនឲ្យបងប្អូននឹងពិបាកនោះទេដូច្នេះគឺថាបងប្អូនមេត្តាយោគយល់ទៅដល់រដ្ឋបាលសាលាខេត្តផងពីព្រោះថាដីនៅតំបន់ដែលបងប្អូនរស់នៅសប្ដថ្ងៃនេះជាដីចំណីផ្លូវទៀតបាទមិនត្រឹមតែប្រលានជាប់នឹងប្រលានយន្តហោះទេគឺដីចំណីផ្លូវទៅទៀតមិនអាចទទួលបានប្លង់កម្មសិទ្ធិទេហើយម្យ៉ាងទៀតគឺថាបង្កផលប៉ះពាល់ធ្ងន់ធ្ងរទៅដល់វិសុបាទប្រព័ន្ធនាំផ្លូវជើងហោះហើរបាទជើងហើររបស់យន្តហោះផងដែរដែលឡាយសម្រាប់ការលើកឡើងរបស់បងប្អូនថាមិនព្រមទទួលយកដីហើយសុកចិត្តទទួលយកថាវិការវិញក្នុងតម្លៃទីផ្សារដី1ម៉ែត្រការ៉េគឺថា3000ដុល្លារថ្លៃណាបាទបើរដ្ឋថាបើថារដ្ឋបាលសាលាខេត្តមិនមានលទ្ធភាពសម្រាប់ទេគឺរដ្ឋបាលនឹងធ្វើរបាយការណ៍ដាក់ជូនទៅរាជរដ្ឋាភិបាលដើម្បីពិនិត្យហើយបាទអញ្ចឹងក៏សូមជម្រាបផងដែរទស្សនិកជនចំពោះសំណង់របស់ប្រជាពលរដ្ឋដែលរស់នៅជាប់នឹងប្រលានយន្តហោះបាទអន្តរជាតិកងកេងនៅខេត្តបរសេនោះនេះគឺថាលោកបាទវ៉ាន់ណូរ៉ាដែលជានាយកអាកាសយានដ្ឋានអន្តរជាតិហ្នឹងគឺបានបញ្ជាក់ថាវាជាផលប៉ះពាល់ដល់សុខភាពនៃជើងហោះហើរបាទរួមទាំងរងនៃការរំខាននានាពីប្រព័ន្ធវិទ្យុនាំផ្លូវបាទហោះហើរផងដែរបាទអញ្ចឹងទេគឺថាអ្នកដែលទទួលគំនាបដែលពិបាកដូចអញ្ចឹងគឺ
អញ្ញាធោហើយពេលដែលគាត់ទៅនៅដំបូងហ្នឹងគឺគាត់ទៅនៅបានបាទអញ្ចឹងជាបដោយទៅគាត់ទៅនៅតាមគ្នាទៅបាទម្ដង2 3គ្រួសារ2 3គ្រួសាររហូតទៅដល់50ជាងគ្រួសារចុងក្រោយគឺជាបន្ទុករបស់អញ្ញាធោជាបន្ទុករបស់រដ្ឋាភិបាលហ្នឹងហើយបាទយើងគិតថាដីចំណីផ្លូវបើនិយាយពីច្បាប់គឺវាខុសទៅហើយវាខុសទៅហើយអញ្ចឹងទេគឺថាមានតែការយោគយល់អធិស្ឋានដោះស្រាយឈ្នះឈ្នះទាំងអស់គ្នាទៅវាឆាប់ចប់បាទចាប៉ុន្តែយ៉ាងណាមិញក៏ឃើញខាងអញ្ញាធោហ្នឹងគាត់បានប្រមូលប្រជាពលរដ្ឋមានបញ្ហារស់នៅតំបន់ហ្នឹងចាមកដោះស្រាយហើយក៏មានជាការដោះដូរដូចយ៉ាងម៉ានមិញដី1ម៉ែត្រ3000ដុល្លារសហរដ្ឋអាមេរិកបាទដល់ជាការសំណងអីនានាសម្រាប់ពួកគាត់ធ្វើម៉េចដោះស្រាយដោយសន្តិវិធីដោះស្រាយឆ្លោះគ្នាហើយដោះស្រាយឲ្យហើយមុននឹងមានការបាទតាមមិនថាដេញចេញណាគឺជំរាបជូនពួកគាត់ចេញពីកន្លែងហ្នឹងទៅកុំឲ្យមានបញ្ហាកាត់ឡើងនៅថ្ងៃក្រោយទៀតចាឥឡូវឆ្លោះគ្នាដោះស្រាយហើយចង់បានអីចាផ្ដល់សំណើចារៀបសំណើហើយនឹងបានអត់អាចចរចាគ្នាតាមហ្នឹងចាបើព្រោះថាដីហ្នឹងវាថាយកទៅជាសម្បត្តិរួមទេជាសម្បត្តិរួមទេបើតាមគណៈអាជ្ញាធរខេត្តលោកជំរាបមិញគឺថាដីចំណីផ្លូវហើយជាដីជាប់នឹងរបងពលានយន្តហោះទៅទៀតបាទអញ្ចឹងទីគឺមានតែការយោគយល់អធិស្ឋានហើយយើងសិក្សាទៅថាតើតម្លៃហ្នឹងវាអាចទេ1ម៉ែត្រដល់3000ដុល្លារហើយប្រជាពលរដ្ឋដែលលោកមានចម្ងាយ2គីឡូម៉ែត្រឆ្ងាយពីទីតាំងចាស់តើបង្កភាពងាយស្រួលអ្វីខ្លះទៅដល់គាត់សម្រាប់រកទូទល់ទានឡើងវិញបាទចាហើយបញ្ហាហ្នឹងក៏ស្ដៀងលើកមុនមួយដែរពាក់ព័ន្ធរឿងថាតំបន់ឆ្នេរគេដើរលក់អីដូចដើរលក់កប៉ិចកប៉ុកអាទេសអីចឹងណាតែពេលគាត់ដាក់លក់ហើយបានដេញគាត់អញ្ចឹងមុននឹងអត់ឲ្យលក់នឹងគឺហាមឲ្យអស់ហ្មងកុំឲ្យលក់កុំឲ្យមានការសង់ឲ្យតូបអីចឹងទៅបាទទៅពេលសង់ឲ្យប្រជាពលរដ្ឋគឺគាត់ចាប់ដើមលក់អញ្ចឹងគឺគាត់តវ៉ាអញ្ចឹងត្រូវការជួយដំណឹងនឹងគឺឲ្យត្រូវច្បាស់លាស់មែនទែនសម្រាប់ពួកគាត់ចាអរគុណច្រើនទូទស្សនិកជនចានាងខ្ញុំជម្រាបជូនបន្តិចទេអំពីបុណ្យសមុទ្រកន្លងទៅចានៅបុណ្យសមុទ្រដែលធ្វើឡើងនៅក្នុងចាខេតកោះកុងចាំមានការចូលរួមច្រើនពីប្រជាពលរដ្ឋដែលគាត់ជាភ្ញៀវទេសចរជាតិនិងអន្តរជាតិទៅចូលរួមនៅកម្មវិធីបុណ្យសមុទ្រប៉ុន្តែបន្ទាប់ពីចប់កម្មវិធីអ្វីដែលគួរកត់សម្គាល់ហ្នឹងគឺបញ្ហាសំរាមចាឃើញថាបញ្ហាសំរាមនៅពេលដែលបុណ្យសមុទ្រចប់ហើយហ្នឹងគឺខាងអាជ្ញាធរដែលជាអភិបាលក្រុងខេមរភូមិន្ទគឺបានថ្លែងថាគ្រាន់តែប្រមូលសំរាមហ្នឹងរហូតដល់ជាង300តោនបន្ទាប់ពីបុណ្យសមុទ្រចប់ចឹងគឺជាចំនួនការបោះចោលនៅសម្រាប់ច្រើនមែនទែនហើយបច្ចុប្បន្នហ្នឹងក៏ឃើញថាខាងអភិបាលក្រុងហើយនិងមន្ត្រីនៅក្នុងខេត្តកោះកុងរួមជាមួយនឹងចាស់ក្រមយុវជនសហភាពសហព័ន្ធយុវជនកម្ពុជាហ្នឹងក៏បានធ្វើការប្រមូលសម្រាប់ដុតកំទេចចោលផងដែរចាអញ្ចឹងនេះជាការក្រើនរំលឹកទេចាក្នុងការចូលរួមលេងនៅពិធីបុណ្យនានាចាសូមចូលរួមវិក្កយបត្រសម្រាប់ឲ្យបានត្រឹមត្រូវចាដើម្បីធ្វើយ៉ាងណាឲ្យបរិស្ថានរបស់យើងស្អាតទាំងអស់គ្នាព្រោះថាបច្ចុប្បន្នគឺកំពុងតែប្រគល់ប្រជែងនៅទីក្រុងស្អាតចារហូតដល់ឈានទៅយករំដួលមួយតោងពីរតោងឬ3តោងជាដើមអញ្ចឹងការចូលរួមខ្លាំងបំផុតហ្នឹងគឺសំណាក់ចាភ្ញៀវទេសចរដែលគាត់ចូលរួមនិងប្រជាពលរដ្ឋនឹងហើយចាសូមចូលរួមថែរក្សានៅបរិស្ថានដើម្បីឲ្យស្អាតទាំងអស់គ្នាបាទសម្រាប់ពិធីបុណ្យសមុទ្រហ្នឹងគឺតាមដំណឹងដែលយើងទទួលបានគឺភ្ញៀវទេសចរជាតិហ្នឹងច្រើនលើសលប់បាទរហូតដល់ក្រុងខេមរភូមិន្ទដែលមានសន្តាគារផ្ទះសំណាក់ហ្នឹងគឺมันអាចទប់ទល់នឹងកំណើនភ្ញៀវទៅកំសាន្តទេរហូតបងប្អូនប្រជាពលរដ្ឋប្រមាណ1000នាក់នោះដែលគាត់ឆ្លងទៅខេត្ត
ត្រាតបាទខេត្តត្រាតប្រទេសថៃបាទខ្លងយ៉ៃនោះក៏ទៅសង្គមសានផងក៏ដូចជាគាត់ដាក់ស្នាក់នៅទីនោះផងអញ្ចឹងទេគឺថាដោយសារតែការតាក់ទាញផងហើយផ្លូវក៏បានធ្វើបសើរផងកន្លងទៅយើងមិនថាតែក្រុងខេមរៈភូមិន្ទជាក្រុងតូចទេប៉ុន្តែការប្រមូលដាក់ទុកដាក់សម្រាប់នោះមានបញ្ហាច្រើនក្រោយមកមានតែការរៀបចំឥឡូវនេះបានបុណ្យសមុទ្រទៅទៀតនោះគឺថាសួនច្បារនីមួយនីមួយកន្លែងកំសាន្តនីមួយនីមួយនោះបានរៀបចំល្អមែនទែនបាត់ស្មៅដុះមានពណ៌ថ្មីមានភ្លើងពណ៌អីណាសូមឲ្យមានជារៀងរហូតទៅក៏ជាកត្តាតាក់ទាញដែរកុំឲ្យតែពេលដែលមានចាប់ដើមមានកម្មវិធីចាប់ដើមស្អាតដល់ពេលស្អាតកម្មវិធីចប់ចាប់ដើមលាដៃវិញតែរូបភាពដដែលអាហ្នឹងក៏មិនកើតដែរព្រោះថាខេត្តកោះកុងមានសក្តានុពលច្រើនសម្រាប់តាក់ទាញភ្ញៀវទេសចរទៅកំសាន្តហើយក៏ជាប្រយោជន៍សម្រាប់បងប្អូនប្រជាពលរដ្ឋនៅក្នុងខេត្តមួយនេះផងដែរបាទ